ទៀតណាលេងសម្បត្តិនឹងកូនមោទនីអត់ទៅចូលទៅរត់បន្ទុកអាគេចូលទៀតនេះប្រកាសខ្លួនឯងម្ដងទៀតណានេះហើយបងស្រីនៅជាប់ ហែអត់ហ៎ហែមកវិញ ចាំឲ្យកាន់មេក្រូហ្នឹងណា តែគាត់មកមក នេះ តែគាត់មកមក បាទបងស្រីនៅជាប់លោកអាចារ្យយត ហែមកចឹងមកលេ ជាសរំនៅវិឡាជែកអៀងសារីបាកូនក្មួយទៀតណាបាទហើយបាកូនចៅទាំងអស់ក្មួយក្មួយទាំងអស់ចូលកឋិនទានម៉ឺនបាទ735000រៀលទៀតណាសូមអនុមោទនាបាទនិងឧបាសិកាគុំទៀងនិងបងប្អូនព្រមទាំងកូនចៅចូលបច្ច័យ15ម៉ឺនរៀលទៀតណាសូមអនុមោទនា បាទអញ្ចឹងបងប្អូនកូនចៅទាំងដែលមកពីអឺនៅក្នុងសង្កាត់ព្រៃឯងទាំងណាបាទអញ្ជើញឡើងយកត្រូវជាវលៀងជាដើមទៀតណាដើម្បីបានកាន់រឿងរៀងខ្លួនពីរទៀតណាពីមកពីរហើយអញ្ជើញដំណើរឆ្ពោះទៅបាទឥឡូវនេះម៉ោងម៉ោង1:24នាទីទៀតណាបើយើងសិនមកថាម៉ោង4កន្លះចុះបាទអញ្ចឹងពុទ្ធបរិស័ទទាំងអស់គឺថាមកជួបជុំគ្នាហើយទៅណាបាទអញ្ចឹងយើងដឹងហើយថាក្បួនដែលយើងត្រូវចេញនោះយ៉ាងនាំមុខនាំមុខនេះណាត្រៃធំហើយត្រៃលៀងលៀងគេណាលៀងលៀងហើយបរិវារកឋិន បាទទៅគឺយើងរៀបចំពីមុនណាទោះបីយើងដើរនោះយើងមិនអាចដើរដាច់ដាច់ពីគ្នាទេទេណាគឺយើងដើរជាប់គ្នាជាប់គ្នាទេណាជាប់គ្នាគឺមិនអាចខុសគ្នាបាទរហូត10ម៉ែត្រទេទេណាគឺជាប់គ្នា អេអេ 2ម៉ែត្រទេដើម្បីឲ្យឃើញអាការដើររបស់យើងមានក្បួនខ្នាតត្រឹមត្រូវមានខ្សែបន្ទាត់ហើយជាប់គ្នាទេណាមើលទៅជាប់គ្នាចឹងទៅយើងថតចេញជាវីដេអូស្អាតទេណាបាទបាទឧបាសិកាពីអាទេណាបាទចូលកថាទាន20000រៀលទេណាអនុមោទនានេះសពកមកឲ្យពោច្រើនទេបាទពោច្រើនណា អាចអាចទួនទេណាទួនវាអាចកូនចៅក្បាលគេណាតែជើងមកបត់ប្រឯងនេះទេណាទីមួយខ្ញុំសូមថ្លែងអំណរគុណសូមជម្រាបជ័យសុខសួស្តីស្រីជ័យមង្គលដល់ឯកឧត្តមលោកជំទាវទេណាបងប្អូនកូនចៅទាំងអស់ទេណាសូមមានសេចក្តីសុខសេចក្តីចម្រើនអាយុយឺនយូរដូចជួបពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈបីคล้ายទៅជាប្រការៈដល់ទៅឡើយទេណាបាទសូមអនុមោទនា បាទចឹងឯងបងប្អូនណាទេណារៀបចំខ្លួនទៅបាទម៉ោង1កន្លះទេណាម៉ោង2យើងចេញដំណើរបាទហើយមានកិច្ចការយើងត្រូវប្រតិបត្តិប្រស្រ័យគ្នាទៀតណាគឺយើងអឺបានដើរហើយទៀតដើរគឺឲ្យជាប់ឡូអំជាក្បួនទៀតណាបើយើងថា3ជួរឲ្យ3ជួររហូតចឹងទៅទៀតណាគឺបើថា ដាក់ផ្លូវដើម្បីឲ្យខាងក្រោយហ្នឹងគេដើរពីបាយសិតបាយអីអាហ្នឹងគឺថាយកខ្លួនទៀតណាគឺយើងដើរមានត្រឹមត្រូវបាទចឹងទេណាបាទចឹងគឺខាងគណៈកម្មការជួយរៀបចំទេណារៀបចំទៅឥឡូវម៉ោង1កន្លះហើយមុខអ្នកទូត្រៃបន្ទាប់មកលៀងលៀងហើយបានខាត់ខិនទៀតណាបាទចេះជាប់បត់ទៀតណាបរិវាទៀតនេះបរិវាជាស្រ័យទៀតណាដល់នេះធ្វើជាជាប់បត់សាធុសាធុទៀតណា នឹងបាសិកាមានសទ្ធាជ្រះថ្លាចូលជាបច្ច័យ5ដុល្លារទៀតក្នុងការខិតទាននេះសូមទេតាបារមីវត្ថុស័ក្តិសិទ្ធិលោកជួយដល់ថែសាបាសិកាព្រមទាំងគ្រប់ញាតិអស់ទូបានតិប្រាទុការពលានោះនោះនោះសិខាអតតវិចា បានចិត្តទៅ សា នឹង ដាក់ឲ្យពលរដ្ឋចាប់ចាប់ប្រាប់ ជំនុំយ៉ាអ យ៉ានឹកខ្លាច ទៅយ៉ាខ្លាចខ្លាចធំមក បាទជួយពីបាយថែសាបាសិកាអូទៀតណាទទួលដល់សេចក្តីសុខនៃប្រានគ្រប់ការជំនាញជំនាញរហូតដល់ទៅទៀតណាបាទហើយទៅខាងដល់ឲ្យគាត់ឈ្មោះអឺតាមកូនណាពីណាគាត់ឈ្មោះគាត់យឺយឺទៅស្អីដល់គឺ កណាមគឺចេញមកអំបាក់ទៅកូនណារយគឺទៅ